បាទជំរាបសួរលោកគ្រូអ្នកគ្រូអឺឥឡូវយើងមកសិក្សាអំពីការដាក់បន្ទាត់ដាច់ដាច់ទៅលើរូបថតនិមិត្តងាយងាយរបស់យើងអញ្ចឹងយើងចង់ធ្វើបន្ទាត់វាដាច់ដាច់បានយើងអាចចុច click ម៉ៅឆ្វេងទៅលើបន្ទាត់យើងមកឧទាហរណ៍ថាបន្ទាត់នេះចង់ដាក់បន្ទាត់ហ្នឹងដាច់ដាច់ដាក់តាមបន្ទាត់ហ្នឹងបន្ទាត់ N ហ្នឹងណាយើងអាចចូលទៅដំបូងវាអត់មានអានេះណាវាចេះអញ្ចឹងយើង click មកស្ដាំយកពាក្យ setting ទៀតមកបាទអញ្ចឹងវាបង្ហាញទាំងខាងនេះហើយជាងលោកគ្រូអ្នកគ្រូអាចយកកន្លែង style ហើយត្រង់កន្លែងអឺ line នេះ line style នេះយើងយកចុចលើវាមួយមកវានឹងបង្ហាញបន្ទាត់នេះហើយបាទចុចមកឃើញនេះឃើញទេបន្ទាត់ដាច់ដាច់ចាអានេះយើងលេង style ប៉ុណ្ណឹងណាបើយើងចង់ដាក់បន្ទាត់ដាច់ដាច់ច្រើនទៀតយើងអាចចុច click ទៅលើបន្ទាត់ផ្សេងដាក់បន្ទាត់ដាច់ដាច់ដែរមកបាទបាទអញ្ចឹងអានេះរបៀបដាក់បន្ទាត់ដាច់ដាច់បាទមួយទៀតអឺលោកគ្រូអ្នកគ្រូចង់ save រូបហ្នឹងឥឡូវខ្ញុំសូមបង្ហាញប៉ុណ្្នឹងសិនខ្ញុំថតវីដេអូមួយទៀតរបៀបយើង save រូបអឺនិងមួយទៀតរបៀបដក background កាឡាចេញ។